យ៉ា skin មកបែបនេះមិនដល់ដូចឈឺក្លៀនអញ្ចឹងបាទ skin Naruto បងអាប៉ែលូកាបាទ skin នេះរូបរាងរបស់គេនឹងសូវបានប្រហែលដែរបាទថាបានសក់យោងអញ្ចឹងបាទសក់គេលឿងលឿងតងែហ្មងបាទលឿងលឿងទុំបាទដូចអ៊ីវខាច់ មិនមើលរូបនេះមកគេដូចមើមការ៉ុតល្មិចទេបាទចាំមើល skill effect សិនមើលស្អាតប៉ុណ្ណាទៅបាទ skin ហ្នឹងយ៉ាក៏ចូលភ្លាមណាអាប៉ែ Saber គេចូលមកមិនច្រាំបាត់ហើយបាទយោអាប៉ែនេះក៏ចូលភ្លាមវាយភ្លាមអញ្ចឹងបើហើយគេមកតេស្តតេស្តអីជាមួយនឹងអាលូកានេះបាទគិតថាឈ្នះអាលូកាហ្នឹងមិនមែនទេដាក់ដល់ស្លាប់ដែលចុះមករត់ផងស្លាប់វាស្លាប់ណែតែ skill effect របស់គេហ្នឹងលយទៅបាទបែប anime បាទ skin anime skill effect ដូចតែគ្នាបាទតែមួយហ្នឹងឯងបាទតម្រងចេញមកដូចគ្នាអញ្ចឹងបន្ទាប់ពីវាយអាប៉ែក្លាហានមិនមើលរូបរាងប្រានចង់ចូលមកវាយអាប៉ែលូកាបើយើងដូចមួយស្មាស្លាប់មួយហើយឥឡូវនេះគេមកម្ដងទៀតគេចង់មកដូចមួយអាប៉ែលូកាបើយើងម្ដងទៀតបាទអីយ៉ាដូចហ្នឹងអីយ៉ាដូចខកឌឺកកកទៀតណាយោពិតជាលយមែនតើមកអាប៉ែ Saber នេះយោមិនចង់យកសមោចមកវាយមួយដំរីនេះយ៉ាយក Saber មកវាយមួយអាលូកាខ្ញុំយោចង់ដូរមួយស្មោចចូលបើខ្លាំងអីយ៉ាចូលប៉មហ៊ានចេញមកថាអាប៉ែ Saber នេះថាអាប៉ែលូកានេះទៅយកលេងពេលនឹងចេញ skin ហ្នឹងឯងបាទណាមិនដែរលេងហ្នឹងគេដាក់ skill មិនចាក់ដាក់ទេបាទតែ skill របស់វាខ្លាំងដែរបាទយោអានេះទុំចេះលេងក៏ខ្លាំងដែរបើ skill របស់វាឈឺចង់ខ្លាប់ហ្នឹងបាទអញ្ចឹងមិនឃើញគេយកមកលេងហ្នឹងលឹងតំណងមកមកវាយវាមិនងាយស្លាប់បាទតាន់ដូចកបីបាទនេះតាមតាន់ឲ្យឈឺទៀតបាទណែឥឡូវថាចូលទៅច្រាំទៅឈ្មោលអាប៉ែ Saber នឹងក្នុងប៉មនៅកំចង់ហក់មួយលូកាវិញខ្ញុំបាទយ៉ាដាក់ទៅបាទបាក់ចេញកជ្រោងមួយយ៉ាកជ្រោងមកគេនឹងស្អាតចូលកជ្រោងកតុយ9បាទនេះនឹងកតុយប្រហែលដូចច្រើនលើ9នេះមកទៅហើយកន្លែងនេះចូលដល់គេលើកឆាមីលើអាកាសមួយប៉ុន្តែខ្ញុំមិនស្លាប់បាទយើងឃើញណាប៉ែនេះតាន់ណាបាទមិនងាយនឹងខ្លាប់ណាយ៉ាសជាមួយតំណក់ហ្នឹងខ្ញុំមិនតន់ទេបាទ clear minion មួយសិនបាទកុំឲ្យខាតបាទ clear minion ឲ្យចាំ recall go ទៅទេអញ្ចឹងណាប៉ែ Saber ហ្នឹងឥឡូវលេងមានគីឡូជាមួយនឹងលូការបស់យើងហើយបាទអញ្ចឹងឲ្យខ្ញុំឡើងមកលើបាទខ្ញុំយកមករោមនុស្សបាទមកស៊ី Barret មួយអញ្ចឹងណាអាយ៉ាគ្នាបើគេចូលមកពីនេះបាទចូលមកខ្ញុំមិនខ្លាយបាទប្រែកាយមួយមិត្តមកប៉ុណ្ណានៃជ្រងកតុយ9នេះដាក់ទៅបាទដាក់ស្លាប់ឲ្យស្លាប់ហ៎អាយ៉ា balance ស្លក់រត់មួយបាទណែមិនហ៊ានជាមួយនឹងជ្រងកតុយ9របស់យើងណែបាទចូលមកនេះបើខ្លះអីកន្លែងនេះជួយចលោចលោមកប៉ែលសឡនេះលេងលេងចឹងមកប៉ែលសឡចូលមកវាយមកណែណែឌឺប៉ែលសឡទៀតគេត្រាក់ថាឌឺប៉ែលសឡនឹងមួយមើលយ៉ាប៉ែនេះគេត្រាក់ថាមកតាមក្រោយនេះប៉ែលសឡនេះក៏មិនធម្មតាដែរណែឡែនសឡគេជា skill មកមួយត្រូវបាទប៉ែលូកាខ្ញុំបណ្ដោយបាទណែកូនប៉ាចង់រត់ណាក៏រុំរួចតែណែបកជីវិតឲ្យហើយមកស្លាប់ចូលមកសពើមកកត្រុបបាទលូកាខ្ញុំនេះមួយស្លាប់បាត់បាទយោចង់មកលេងជាមួយនឹងលូកាខ្ញុំផងបាទឥឡូវគ្នាយើងកំតាន់តាណាខ្ញុំសូមនិយាយតែបន្តិចគេសម្រាប់ថ្ងៃទី9នេះគឺគេមានការ free ticket ទៅលើ event Naruto ហ្នឹងឯងបាទអញ្ចឹងឲ្យគ្នាយើងអាចកក់ដាក់ ticket ពីឥឡូវបានតាម page មួយបាទគឺគេមានទទួលកក់អ្នកគ្នាថ្ងៃ9ហ្នឹងគឺគ្រាន់តែចូល game ទៅម៉ោង3គឺអ្នកគ្នានឹងទទួលបាន ticket ហ្មងបាទឥឡូវយើងមកបន្ត gameplay យើងវិញចិត្តបាទកន្លែងនេះជាបច្ចរិតនេះចូលមករស់ស្លាប់អីហ្នឹងចូលមកចង់រត់ទៅវិញមិនត្រូវមកក្របបេបាទលូកានេះបាទខ្ជិកគុជទៅមួយស្លាប់បាត់បាទស្លាស់ណែអាលូកានេះខ្ញុំស្រឡាញ់អាហ្នឹងអាបាញ់ក្របបេទៅមកក្របចុងក្រោយហ្នឹងតើបាទនិយាយថាឈឺនោះឈឺបាទបាញ់ចង់បាន2លានម៉ែត្រ ហើយកន្លែងតនេះនឹងយើងបន្លែលេងជាមួយអាប៉ែ Lancelot នេះបន្តិចមើលបាទយោចូលមើលអាប៉ែ Lancelot នឹងសិនទៅបាទចាំមកអាប៉ែ Lancelot នឹងភ្លេចខ្លួនយើងចូលទៅមកកត្រុបមក skill ទី1ដល់អាប៉ែ Lancelot នឹងស្លាប់ហើយបាទអាប៉ែ Lancelot នឹងគេលេងសើចនឹងជីវិតណាស់តើបាទត្រូវមិនទងចុកបោយប៉ែសេណាខ្ញុំនេះខ្ញុំប្រែកាយទៅមួយបាញ់មកក្របបេស្លាប់អាប៉ែ Lancelot បាត់បាទហើយស្លាណែចង់មើលងាយទឹកដៃបាញ់ក្របបេបាទលូកាសយើងផងណែថាដៃអុកហ្មងបាទបាញ់នឹងជាប់ហ្មងបាទមកក្របដល់ស្លាប់ហើយកន្លែងនេះអាប៉ែ Saber នេះចូលទៅចាប់អាប៉ែគុសិនខ្ញុំឆាមីលើអាកាសមួយគ្នានឹងស្លាប់បាទខ្ញុំចូលទៅជួយមែនតើបាទមកប្រែកាយចូលទៅឆ្លៀតល្អិលសបកជ័យទេវិញប្រោមែនតើហ្មងណែចង់រត់តាគុណបាប៉ាណែលូកាសខ្ញុំនេះរត់លឿនដែរទេបាទប៉ែ Saber នឹងរុំតើណែយោចង់រត់តាគុណពុកបកគោជីវិតឲ្យហើយខ្ញុំតាមចាក់អាប៉ែ Saber នឹងតស្លាប់បាទអាប៉ែ Saber នឹងរត់បានតែកងប្រាអាយ៉ាគេធ្វើកាច់ចកិតវិញមកទេបាទក៏មិនចង់រត់ដូចសោះណែយោក៏ត្រាំត្រៃសម្បើមនេះអាប៉ែ Saber នឹងក៏មិនបកគោជីវិតឲ្យហើយមកធ្វើខ្ញុំនឹងពិបាកតាមវាយនេះគង់ស្លាប់តដែរសោះហ្នឹងគាត់ដេញបាទប៉ែ Saber នេះស្លាប់នេះចង់មួយឆ្នាំបាទចង់ងុយដេកនេះហើយកន្លែងនេះឡតពីយើងចេញមកហើយបាទយើងចាំកើតបាទបើកឆ្កែមួយចូលទៅខំទាំងអស់បាទតបាក់ស្លាប់ទាំងអស់តឡាប៉ែលូកាសនេះឈឺមែនតើមកបាទឈឺក៏ឈឺអាតាន់ដូចកបីនឹងក៏តាន់ដែរបាទ។